ីដែលទៅយកអីគេហ្នឹងដាច់កម្មឯដែរអត់ទេទៀនដាច់កម្មហ្នឹងដូចគេអីដែលស្មានថាមិនអញ្ចឹងអឺមិនលើកមកហើយថាបើសិនជាស្រីក្រមុំតែគាត់ព្រះគឺខ្លួនគាត់ជាម្ចាស់កម្មសិទ្ធិលើរាងកាយគាត់ក៏អត់ដាច់ទេណាយទៅខាងប្រុសបើព្រះជាមួយស្រីហ្នឹងស្រីហ្នឹងបាទតែញោមនិយាយថាប្តីគេអញ្ចឹងប្តីគេហ្នឹងក៏មួយស្រីហ្នឹងវាសារប្តីហ្នឹងគឺមានតបប្រកថាមានមេដាមេដាសារតែសម្ពោះខ្លួនគាត់ហ្នឹងក្នុងស្រី8ខាងដើមហ្នឹងគឺគាត់សម្ពោះរបស់គាត់គឺអត់មានអ្នកណាមកហួងខាងហ្នឹងទេអញ្ចឹងគាត់មានសិទ្ធិសេរីភាពអញ្ចឹងគាត់អត់ណាស់ទេគាត់ហ្នឹងស្រីហ្នឹងមិនដាច់ទេណាស់តែបុរសគឺណាយពីលោកចាស់ត្រង់ចំណុចហ្នឹងហ្នឹងត្រង់ហ្នឹងក៏បាត់ជាប្រពន្ធមកបាត់ជាប្រពន្ធហើយមកប្រើជាមួយនឹងស្រីកំមហ្នឹងទីត្រីកំមហ្នឹងគឺគាត់មានសម្ពស់របស់គាត់អត់អ្នកហួងខាងទេខ្ញុំស្រីហ្នឹងលោកខ្លួនដដែលអញ្ចឹងបានថាខ្ញុំថាអយុធធរខាងប្រុសស្រីក៏មានខ្លាំងដែរលោកខ្លួនចានដែរអើទើទីអត់ដាច់ហ្នឹងក៏នៅតែមានបាបកម្មហ្នឹងអង្គចំណុចហ្នឹងតែបងណានេះនៅអត់លើញោមខាងណាឥឡូវសេវាខ្សោយសេវាខ្សោយទៀតណាអត់បានទេឥឡូវជាសញ្ញោមណាឥឡូវហ្នឹងខ្ញុំសូមជាសាយតាមពិតទៅឲ្យអ្នកលើកដៃឆ្លើយមុនសួរមុនណាខ្ញុំចេះតែឆ្លើយអញ្ចឹងមានអ្នកលើកដៃអត់ប្រកាសជាបានឱកាសអញ្ចឹងប្រការរបស់យើងគឺអ្នកលើកដៃបានសួរអញ្ចឹងទៅអត់ការទេអ្នកលើកដៃអត់បាននិយាយអញ្ចឹងមានអ្នកត្រូវការសួរសូមអញ្ជើញលើកដៃវិញឡើងដែរសួរឲ្យមានអីដែលស្មានការនឹងការឆ្លើយវិញចេញទៅជាប់ខ្ញុំអញ្ញោមលើកដៃយកវិញថាមានអំផ្លៃអំលោកម្ចាស់និងលោកម្ចាស់ក៏ផងខ្ញុំក៏ណាចង់សួរពីសំណួរសំណួរទី1គឺថាដាច់ការមានតលមៀកនិងមៀកប៉ះគ្នាអញ្ចឹងនឹងបើមៀកនិងមាត់ប៉ះគ្នាត្រូវដាច់ការមេដែរហើយសំណួរទី2ដូចជាស្ត្រីអឺរ៉ុបអញ្ចឹងគាត់ម្ចាស់ម្ដាយក៏ពុកហួងហែងក៏មិនដែរគេនៅកំមក៏មិនដែរដល់ពេលទៅក្រៅទៅជាមួយបរិសស្ត្រីហ្នឹងឪពុកម្ដាយដឹងថាឲ្យអូនស្រីហ្នឹងដាក់អាខុនដុំតាមកាបូផងដើម្បីកុំឲ្យមានកូននេះទេកូនចាស់ក៏មិនតែឪពុកម្ដាយរំគេដឹងថាកូនមុខប្រព្រឹត្តនៅក្នុងការមេហ្នឹងតើបរិសរិទ្ធានៅលីហ្នឹងត្រូវដាច់ទេណាក៏មិនតែឪពុកម្ដាយគេប្រកាសទីយល់ព្រួងក៏មិនតែឪពុកម្ដាយហ្នឹងគឺថានៅក្នុងការថែរក្សាកូនស្រីដដែលកូនចាស់ព្រោះឯងនៅផ្ទះជាមួយម្ដាយអានោះពីសំរួលហ្នឹងខ្ញុំកណាចង់ដឹងកូនចាស់ព្រោះឯងមាន experience អញ្ចឹងសូមគិតកូនចាស់ឆ្លើយនៅក្នុងនៅពីមេដល់គ្នាហ្នឹងនិយាយពីនៅក្នុងវិន័យចែកមេជា3នៅមានបាច់ជំនះមានបាសាវិមេមាននឹងមុខមេណាទីអ្នកទី3អញ្ចឹងក្នុងទាំង3ហ្នឹងប្រតែជាទៅក្នុងអស់ពាក្យថាអ្នកហ្នឹងមាន3ហ្នឹងអ
hay ងាយតែមួយទៀតគឺស្ត្រីនិងបុរសគឺខ្ញុំថានៅស្រុកគេម្ដាយពុកគេយល់ព្រមតាមដល់ដែរមិនប្រកាន់ទេញាតិញោមនឹងមិនប្រកាន់ទេពួកញោមក៏នៅស្រុកស្រែដែរដូចមិនប្រកាន់ថាម្ដាយពុកគេយល់ព្រមទេនឹងកាន់តែស្ដាល់ស្រីទៀតលើកូនទៅហ្នឹងនឹងគេមិនហូបថែកូនប៉ុន្តែគាត់គាត់នៅតែខែសារសម្ពោះខ្លួននឹងឯងមកចិត្តខាងខ្ញុំអ៊ឹមមកចិត្តថាដាក់នេះគឺដៃគេកូននឹងយកប្រងដាក់កូនស្រីនឹងអឺខ្ញុំកណានៅអត់អត់តន់យល់អាមាក់នឹង3ហ្នឹងខ្ញុំកណាអត់តន់ច្បាស់កូនម្ចាស់អាមាក់3ហ្នឹងណានៃថាអង្គជានឹងមាត់ឬក៏មាត់នឹងមាត់បើនៃថាមាក់ដែរកូនម្ចាស់ខ្ញុំកណាអត់យល់ហើយហ្នឹងទៅមានញោមណាជួយនិយាយថាបាននិយាយញោមណាហ៊ាននិយាយទៅយើងតិចហ្នឹងញោមមកយើងកណ្ណចាសូមអនុញ្ញាតចូលរួមបញ្ចូលកន្លែងហ្នឹងរួមលំចាស់បាននិយាយគណៈពីយ៉ាងមេនឹងមេឲ្យដល់គ្នានេះអឺមេនេះគឺលោកសំដៅទៅលើអង្គជាតិបរោះហ្នឹងទៅប៉ះជាមួយនឹងមាត់ក៏ដោយទៅលើអឺយ៉ាប់ផ្លូវភេទរបស់ស្ត្រីក៏ដោយឬក៏បច្ចមៈបច្ចមៈទីហៅថារុនគូលអីហ្នឹងអាហ្នឹងក៏មេនឹងមេដូចគ្នាដែរចឹងការញ៉ាំងមេនឹងមេដល់គ្នាឲ្យតែប៉ះចូលគឺដាច់ហើយមិនថាដល់តែគាត់ដល់ដំណាក់កាលចុងក្រោយឡើងដំណេកមានទឹកកាមអីបានដាច់អត់និយាយចឹងទេនិយាយថាឲ្យតែទៅលុបដល់គឺដាច់ហើយគាត់ថាសិក្ខាបទប្រសក់យើងហើយនឹងប្រសងមានលក្ខណៈវិនិច្ឆ័យខុសគ្នាសម្រាប់ប្រសងលោកអឺជ្រៅជាងគឺសាលាប្រែមរបស់វិខោឬក៏សាមណេរនឹងជ្រៅមានជំនឿជាងប៉ះបាននេះប៉ះដាច់ប៉ះដាច់មកតែសម្រាប់យើងជាកោះនេះគឺតែយើងប៉ះនឹងមេណាមួយនៃដៃគូរបស់យើងនឹងគឺដាច់ដែរដាច់សិលកាមេនឹងហ្នឹងហើយដល់គ្រប់អង្គទាំង4ហ្នឹងណាកណ្ណចាស់សូមចូលរួមប៉ុណ្ណឹងទៀតអរសាទុសាទុនៅសំណទី1ទៀតបាទគណៈសំចូលរួមដោយញោមសួរថាមុខកម្មៈហើយនឹងមុខកម្មៈអាគ្នាអឺណាស់ឆ្លៃថាវាអត់ដាច់ទេពីព្រោះអានេះវាសំដៅយកអង្គជាតិដែលដាក់ចូលតែអានេះមុខកម្មៈហើយនឹងមុខកម្មៈគឺអត់ដាច់ណាសំចូលរួមមិនគណៈសាធុការទៀនចាស់មាត់មាត់ហ្នឹងគឺអត់អត់ដាច់ទេតែនឹងមែនលោកសំដៅយកយមៈរបស់បរោះហ្នឹងក៏ប៉ះនឹងមេណាមួយនេះដៃគូហ្នឹងគណៈអរគុណតាមនៃសំណួរញោមតោះញោមសុខតែនេះតាមណាគណៈសូមមកសកលចាស់គ្រូអឺលោកចាស់គ្រូគណៈសូមទៅចំណុចទី1វិញលោកចាស់គ្រូតាក់ទងនឹងអឺស្ត្រីមានមេដាគ្រប់គ្រងរក្សាគឺព្រោះបេដាស្លាប់ឬមិនបានរស់នៅជាមួយមេដាលោកម្ចាស់កែដាក់ទៅជាមួយបេដាវិញអាហ្នឹង
ត្រូវនៅជាមួយមេដាត្រូវជាងពួកអីដែលសារបៃតាគាត់អត់បាននៅជាមួយមេដានោះលោកម្ចាស់ត្រូវដាក់មេដាវិញលោកម្ចាស់បានត្រូវអឺយើងក្នុងនៅតែបានយើងនិយាយថាអីបៃតាស្លាប់មួយទៀតអាចបៃតានៅនោះដែរប៉ុន្តែដោយសារគាត់ដេញលះគ្នានោះលោកម្ចាស់ចាំយើងនេះមកយល់យល់ខាងចែកដែលថាដាក់បៃតាហ្នឹងគឺថាមានន័យថាបៃតាស្លាប់ហើយបៃតាដាក់បានរស់នៅជាមួយនឹងអាយទេអញ្ចឹងមានន័យថាណានេះគឺមានន័យថាខ្ញុំចាស់គេថាកូនស្រីនៅជាមួយបៃតានៅជាមួយមេដាវិញណាណាអានោះនេះខ្ញុំគណាគណាអស់អស់ប្រគំច្រើនលោកចាស់អតិញ្ញោមាទៅគន្ធីខ្ញុំតាសូមអ្នកមាសកាកបែងគុំព្រះអង្គគ្រូខ្ញុំតាសូមបិទសួរព្រះអង្គថាត្រង់កន្លែងនេះតេតងនឹងវិន័យដែរតែសូមបិទសួរព្រះអង្គតេតងនឹងមេរៀនទី9ស្ត្រីដែលត្រូវព្រះរាជាឬអ្នកមានអំណាចប្រកាន់ខ្លួនទុកក៏ប៉ុន្តែស្ត្រីនឹងតាប់ងុយមេរៀននឹងឯណាក៏ប៉ុន្តែចូលដល់សំណួរខ្ញុំកាលណាបាត់សួរព្រះអង្គថាប្រសិនបើជាស្ត្រីរូបនោះក្បត់ទៅលើបុគ្គលដែលហួងហែងហើយលួចទៅជាមួយនឹងបុគ្គលមួយរូបទៀតហាក់ដូចជាបាននិយាយថាបុគ្គលរូបនោះគឺជាអ្នកបួសព្រះអង្គចឹងបានន័យថាខ្ញុំកាលណាសូមសួរថាតើអ្នកបួសនោះមានទោសយ៉ាងណាដែរព្រះអង្គប្រសិនណាជាប្រព្រឹត្តបែបអញ្ចឹងព្រះអង្គខ្ញុំកាលណាអស់សំណួរអត់គំនិតតែជាមួយនឹងណាម្នាក់បួសទៅតែជាមួយនឹងមានបរិះហួងហែងរួចហើយព្រះអង្គតែសម្រាប់អ្នកបួសថាសកម្មអត់អ្នកបួសរូបនោះតើសូមខមាទោសកាត់ព្រះអង្គអ្នកបួសរូបនោះតើមានទោសយ៉ាងណាដែរទោសការបាត់តារាចិត្តហើយនឹងអានឹងចាំនិយាយពីតែតកតងនឹងចូលលក្ខណៈដល់ព្រះអាសកលណាណាអានឹងគឺត្រូវអាចប្រាជ្ញាហើយមិនចាំប្រពន្ធគេទេគឺត្រូវក្រុមក៏ដោយប្រពន្ធគឺហេតុវាគឺក៏ដោយគឺត្រូវបានប្រាជ្ញាជាមួយនឹងសតេជាក៏ដោយដែលហើយទៅទេជាកតាយុពេនឹងសំបីដែលហើយទៅសង្ឃយតាទេជាយីហ្នឹងគឺប្រតែជាបាត់ប្រាជ្ញាមិនដល់មនុស្សផងដូច្នេះគឺតើកម្រិតណាបើសិនជាលោកត្រូវបាត់បរាជ័យហើយលោកណាត់បានតុបត្រូវហើយលោកត្រូវចម្លែកមកវិសាមណីក៏សັດចេញហើយខំប្រឹងប្រែងរក្សាកុសលនឹងវិញអត់ណាត់បាយភូមិទេមិនដែរបើលោកត្រូវបាត់ព្រោះត្រូវខំហើយលោកលាក់បានតុបនឹងខ្លួនទៅបរាជ័យហើយអត់ព្រមសັດអត់ព្រមចម្លែកមកវិសាមណីឬក៏បុសវិសាមណីលោកមួយផកឡើងបានក៏បុសសាមណីបានឬក៏ចម្លែកឬក៏សັດចេញទៅជាកុសលលោកនៅបាត់បាំងតាំងខ្លួនជាវិភពរហូតមួយជីវិតហ្នឹងគឺលោកក៏យល់ថាតែរូបនឹងរូបនេះធន់ទៀតផងមកបានខកញ៉ាទៅខ្លួនអាណាគឺតែរូបហ្នឹងតែណាបងអត់ដល់អានណៃកម្មទេទីអត់ដល់តែណាបងអរគុណលោកម្ចាស់តែណាអរសម្ញទេតើតើញោមចាក់ឌី
ណាស់ឯងគុំលោកចាស់គ្រូហើយសូមអរគុណលោកចាស់គ្រូខ្ញុំកណាសូមសួរចង្អល់ពីសំណួរគឺទី1ពុកប្រព្រឹត្តខុសទៅលើកូនស្រីតែកូនស្រីមិនព្រមទេហើយតែពុកនឹងបានចាប់កូនស្រីនឹងប្រព្រឹត្តកាមេនឹងហើយកូនស្រីមិនព្រមទី1ហើយទី2បុរសស្ត្រីដែលមានប្តីស្ត្រីមានប្តីហើយបុរសមានប្រពន្ធហើយហើយផិតខ្មត់ស្រឡាញ់គ្នាតើទោះនឹងមានច្បាប់ថាឡើងការដាច់មែនពិតមែនឬលោកម្ចាស់គ្រូសុំសួរអាហ្នឹងទីម្ចាស់ហើយទោះទាំងពីរហ្នឹងតើមានទោសឋានៈណាដែរដែលឪពុកចាប់កូនស្រីហ្នឹងទៅទឹកខុសក្នុងការមេហ្នឹងទីម្ចាស់ចំណាអរគុណទីម្ចាស់ពីសំណួរទៅហ្នឹងអឺអង្គបញ្ហាកាន់ស្ត្រីប្រកបជាមួយនឹងកូនស្រីខ្លួនឯងក្នុងការវិនិច្ឆ័យលោកបានលើកឡើងនៃការលោកបានពន្យល់កូនស្រីដែលរស់នៅជាមួយយាយតានិងបិតាគឺប្រឡងកម្មបត្តិបើគ្មានមេដាសាទេព្រោះតែមេដាស្លាប់ឬក៏មិនបានរស់នៅជាមួយគ្នាបាទលោកជាខាងបីដែរມັນកន្លងកម្មបាត់ទេប៉ុន្តែគឺជាអង្គើត្រាក់ខ្លាំងណាស់ដែលមានតបធនអញ្ចឹងបាននៅក្នុងការវិនិច្ឆ័យរឿងវិន័យរឿងប្រាអភិព័មនេះពេលខ្លះលោកបកស្រាយតាមព្រះវិន័យលោកមើលហេតុផលមើលអង្គមើលអីលោកគឺវិនិច្ឆ័យថាអត់ដាច់ទៅប៉ុណ្ណឹងតែប៉ុន្តែចំពោះតោះផ្លូវចិត្តយើងមើលសំបីថាជាមួយនឹងភិយាស្វាមីខ្លួនឯងក៏ដោយវាអត់ដាច់កម្មបាត់ទេប៉ុន្តែសួរថាជាកុសលឬតាមមិនគឺជាកុសលអត់រឿងខ្លះដែលអត់ណាស់នៅក្នុងសិលសិក្ខាបទមែនប៉ុន្តែវាមិនមែនការពីកុសលជាទេគឺការពីអកុសលអញ្ចឹងបើអកុសលវាជាតោះទាំងអស់គ្រប់អកុសលលោភៈទោសៈមោហៈនេះវាជាតោះទាំងអស់ណាទៅបីយើងនៅក្នុងបាបកម្មខ្លះខ្លះទៅការទីប្រែអត់មានធ្វើអីខ្លះជាប់នឹងពាក់រាប់ខ្លួនឯងសោះហ្នឹងណាខ្លះទៅការទីប្រែដែរណោះអានឹងមកទីអីអានោះមកពីចិត្តហួងហែងចោលពីពាក់ហ្នឹងយើងមកគិតតាមផ្លូវអភិធម្មមានរៀនអភិធម្មនេះយើងដឹងហើយអកុសលចិត្តទាំងអស់មួយសតិជាវិជ្ជាទៅតាមអភិធម្មមានដូចខ្លួនដែរយើងដូចយើងនេះអញ្ចឹងបើលោកវិញឆាយអញ្ចឹងគឺបើអត់មានម្ដាយអីទេនោះនៅតែជាមួយឪពុកតែម្យ៉ាងអញ្ចឹងឪពុកប្រកខនឹងគឺអត់អាចការមេទាំងថាវាជារឿងមួយដែរវាអាក្រក់មិនទៅវាទៅអាក្រក់មិនហត់ណៃលោកវិញឆាយអង្គយកគ្រប់អង្គចឹងយកចូលមកគណនីយកអស់អនឡាញហ្នឹងចឹងយកខ្លួនហ្នឹងហើយចំណែកបរោះដែលប្រព្រឹត្តមានប្តីប្រពន្ធស្រីកណ្ដាលប្តីប្រពន្ធហ្នឹងប្រព្រឹត្តខុសអញ្ចឹងមានន័យថាបរោះហ្នឹងគាត់ប្រព្រឹត្តជាមួយនឹងប្រពន្ធគេអាហ្នឹងវាខុសខុសតាមការស្ត្រីទៅចូលក្នុងស្ត្រីប្តីប្រពន្ធអញ្ចឹងបរោះហ្នឹងគាត់ដាច់ដែរហើយស្ត្រីមកប្រព្រឹត្តជាមួយនឹងប្តីគេតែគេមានប្តីហើយហើយខ្លួនឯងដឹងហើយសំផស្សរបស់ស្ត្រីគឺនៅក្នុងប្តីរបស់ខ្លួនឯងនេះហួងហែងហើយទៅលួចសំផស្សនៅនេះបានមិននៅកុំមិននឹងអត់អីតែគាត់ជាប្រពន្ធគេហើយចឹងហ្នឹងអស់ហើយប៉ុណ្ណឹងឯង